បាទសកម្មភាពធ្វើដំណើរទៅកោះសំសាយបាទកោះសំសាយកន្លែងពីខែមកហើយបាទវាបែងអាបែងខ្ញុំមកដល់ហើយធ្វើដំណើរចេញហើយឃើញកោះលំលំហើយបាទអូអត់ទេគាត់ឲ្យធ្លាក់ទៅទៅគាត់ឲ្យស្គីអាប់ឡើងខាងទឹកគាត់ទេយកមកទៅអត់ទេយកមកទៀតហើយហៅកែមកទៅគាត់ទៅបាយទៅហើយអេកូនអេកូនមានណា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 គេតែតែជួយចិត្តណាយ៉ាងមិនទិញទៀតទេគូណាតែទិញឲ្យនឹងអំពីមកដល់មកយ៉ាងតែនឹងនោះចាំតែទិញតែញ៉ាំធម្មតាទេមកនិយាយអូតែញ៉ាំយកលុយហើយជិះលុយបរោះយកយកដល់លុយមកខាយសំលុយជូរីហើយយកទៅខាយចាយបាទមានទុកធ្វើដំណើរទៅនឹងទូកត្រឡប់មកវិញបាទអាចឃើញកោះសុនសាយមុខមានលំលំបាទបណ្ដាលៃ